សួស្តីទាំងអស់គ្នាឥឡូវខ្ញុំចាប់ដើមកម្មវិធីFree Robert បន្តសៀវភៅមួយក្បាលនេះខ្ញុំ Free ឥឡូវខ្ញុំអាន The Start of a New Life សូមបញ្ជាក់ថាសៀវភៅនេះគឺRobert ឈប់ធ្វើការថៃមកបើកក្រុមហ៊ុនធ្វើជាសហគ្រិនចឹងពីដំណើរជីវិតពិតរបស់ Robert ចង់ដឹងថាពិតយ៉ាងម៉េចហើយគាត់នៅក្នុងដំណើរជីវិតពិតនឹងហងគាត់ប្រាប់រូប9បន្តឲ្យចំណិតមកយើងផងមែនគាត់ដែលជីវិតពិតប៉ុណ្ណឹងឯងលើ The Start of a New Life ការចាប់ផ្ដើមជីវិតថ្មី The day I officially left the company I was in San Juan Puerto Ricoថ្ងៃដែលខ្ញុំចាក់ចេញពីក្រុមហ៊ុនជាផ្លូវការខ្ញុំនៅក្នុងទីក្រុងសាន់ជួនពូអាតូរីកូគឺនៅខែជូនឆ្នាំ1978ខែ6ខែមិថុនាខ្ញុំនៅក្នុងទីក្រុងពូអាតូរីកូពីព្រោះខ្ញុំទៅចូលរួមពិធីសមាគមរបស់ប្រធានសាជីវកម្មក្រុមហ៊ុនសរុបសុស្ដីរ៉េនគឺជាព្រឹត្តិការណ៍មួយដែលគេទទួលស្គាល់ពួកអ្នកសម្រាប់ស្នាដៃកំពូលនៅក្នុងទីក្រុងមនុស្សម្នាមកជួបជុំគ្នាពេញពិភពលោកដើម្បីទទួលអបអរស្នាដៃនោះវាជាព្រឹត្តិការណ៍អស្ចារ្យគឺជាព្រឹត្តិការណ៍មួយដែលខ្ញុំនៅចងចាំជានិច្ចខ្ញុំមិនអាចជឿបានឡើយថាតើក្រុមហ៊ុនសូរុកចំណាយលុយច្រើនប៉ុណ្ណាដល់គ្រាន់តែដើម្បីទទួលស្គាល់ពួកមនុស្សដែលកំពូលមនុស្សអ្នកលក់នៅក្នុងក្រុមហ៊ុននោះប៉ុន្តែទោះបីជាវាជាពិធីមួយក៏ដោយវាជាខ្ញុំកំពុងមានជាពេលវេលាដ៏ទុកសោករបស់ខ្ញុំព្រឹត្តិការណ៍នោះរយៈពេល3ថ្ងៃពេញមួយព្រឹត្តិការណ៍នោះរយៈពេល3ថ្ងៃរឿងទាំងអស់ដែលខ្ញុំអាចគិតបានដែលខ្ញុំកំពុងតែគិតនោះគឺការឈប់ធ្វើការប្រាក់ខែទៀងទាត់ហើយនឹងសន្តិសុខរបស់ក្រុមហ៊ុនខ្ញុំជឿជាក់ថានៅពេលដែលពិធីជប់លៀងនៅសានជួននឹងកន្លងផុតទៅខ្ញុំនឹងចេញដើរចេញតាមផ្លូវរបស់ខ្ញុំហើយខ្ញុំនឹងមិនត្រឡប់ទៅធ្វើការនៅក្នុងនៅឯការិយាល័យសាខានៅក្រុងហូណូលូលូឬក៏សាជីវកម្មសរុបនោះឡើយសួស្តីសូនីសេតស្ដានៅពេលដែលចាក់ចេញពីទីក្រុងសាន់ជួនយន្តហោះរបស់យើងបានជួបនៅឧបតហេតុមួយបែបនៅក្នុងការត្រៀមរៀបចំចុះចតនៅទីក្រុងម៉ៃអាមីពីឡុតបានប្រាប់ឲ្យយើងទាំងអស់គ្នាពាក់ពងហើយត្រៀមខ្លួនធ្វើការត្រៀមខ្លួនសម្រាប់យន្តហោះធ្លាក់អាចធ្លាក់
ខ្ញុំកំពុងមានអារម្មណ៍អាក្រក់ល្មមហងអំពីថ្ងៃទី1របស់ខ្ញុំជាសហគ្រិនប៉ុន្តែឥឡូវនេះខ្ញុំត្រូវរៀបចំស្លាកត្រៀមងាប់ត្រៀមស្លាកនៅលើយន្តហោះថ្ងៃទី1របស់ខ្ញុំជាសហគ្រិនចេញដំណើរដោយអាក្រក់បំផុតប៉ុន្តែជាក់ស្ដែងយន្តហោះអត់បានធ្លាក់ទេហើយខ្ញុំហោះហើរទៅកាន់បន្តទៅកាន់ទីក្រុងឈីកាហ្គោជាទីដែលខ្ញុំត្រូវធ្វើបទបង្ហាញពីការលក់សម្រាប់កាបូបនេះខ្ញុំមិនដឹងហៅថាម៉េចកាបូបដាក់ខ្សែក្រវ៉ាត់របស់ខ្ញុំបានមកដល់ទីក្រុងឈីកាហ្គោមាក់សាន់តៃម៉ាសនៅយុគជ្រៅដោយសារតែវល់យន្តហោះរបស់ខ្ញុំពន្យាពេលហើយអតិថិជនដែលក្រុមនឹងជួបខ្ញុំអឺបាយឺគឺជាអ្នកទិញម្នាក់មកពីហាងធំមួយចេញដំណើរទៅមុនបាត់ចាក់ចេញទៅអត់បានជួបជាថ្មីម្ដងទៀតខ្ញុំបានគិតខ្លួនខ្ញុំថានេះមិនមានជាវិធីល្អដែលចាប់ផ្ដើមអាជីពថ្មីជាសហគ្រិននោះទេប្រសិនបើខ្ញុំមិនលក់ដាច់នោះខ្ញុំនឹងអត់មានចំណូលសម្រាប់ក្រុមហ៊ុនខ្ញុំទេអត់មានប្រាក់ខែសម្រាប់ខ្លួនឯងអត់មានអាហារដាក់លើតុដោយហេតុថាខ្ញុំចូលចិត្តហូបអត់មានអាហារហូបធ្វើឲ្យខ្ញុំពិបាកមានទៀននេះគឺចំណងជើង The Start of New Life ការចាប់ផ្ដើមជីវិតថ្មីលើខ្ញុំអត់ទាន់សម្រាយខ្ញុំអានចំណងជើងថ្មីមួយទៀតសិនគឺ As some people born entrepreneur តើមនុស្សខ្លះកើតមកជាសហគ្រិនឬយ៉ាងម៉េច Are people born entrepreneur or are they trained to be entrepreneur តើមនុស្សទាំងឡាយកើតមកជាសហគ្រិនតែម្ដងឬក៏ពួកគេត្រូវបណ្ដុះឲ្យទៅជាសហគ្រិននៅពេលដែលខ្ញុំចោទសួរពុកមានខ្ញុំនៅទស្សនៈរបស់គាត់អំពីសំណួរដ៏កញ្ចាស់នេះគាត់បាននិយាយថាការសួរថាមនុស្សកើតមកឬក៏បណ្ដុះឲ្យទៅជាសហគ្រិននោះគឺជាសំណួរដែលអត់បានការវា It would be like asking if people are born employee or trained to become employee គួរតែប្រវល់សួរដូចនេះវិញថាតើមនុស្សត្រូវកើតមកជានិយោជកឬក៏ត្រូវបណ្ដោះឲ្យទៅជានិយោជក He went on to say people are trainable គាត់បន្តនិយាយថាមនុស្សអាចបណ្ដោះបានពួកគេអាចត្រូវគេបណ្ដោះឲ្យធ្វើជានិយោជកឬក៏បណ្ដោះឲ្យធ្វើជាសហគ្រិនសុស្ដីបងភិរុនអ្នករៀនដល់អស្ចារ្យបាទ The reason there are more employee than entrepreneur is simply because our school train young people to become employee ហេតុផលដែលមាននិយោជកច្រើនជាងសហគ្រិនគឺមកតែពីសាលារបស់យើងបណ្ដុះមនុស្សថ្មីៗឲ្យទៅជានិយោជកអឺ
ដល់ហេតុអញ្ចឹងហើយទើបជាឪពុកម្ដាយជាច្រើនតែនិយាយទៅកាន់កូនកូនរបស់ខ្លួនថាទៅសាលាទៅរៀនដើម្បីរកការងារល្អបានធ្វើខ្ញុំមិនដែលលឺឪពុកម្ដាយណានិយាយថាទៅសាលាដើម្បីកូនរៀនធ្វើជាសហគ្រិនលើខ្ញុំចំណងជើងធំថ្មីមួយទៀតអត់តន់សម្រាយទេប្រែសិន employee are a new phenomenon និយោជកគឺជាបាតុភូតថ្មីនិយោជកគឺជាបាតុភូតថ្មីនៅក្នុងអំឡុងយុគសម័យកសិកម្មមនុស្សភាគច្រើនបំផុតគឺជាសហគ្រិនមនុស្សភាគច្រើនគឺជាសហករដែលធ្វើការលើដីរបស់ស្ដេចពួកគេមិនទទួលបានប្រាក់ខែពីស្ដេចទេតាមពិតទៅវាជា in fact it was the other way around តាមពិតទៅគេធ្វើតាមរបៀបផ្សេងមួយកសិករឬបែរទៅតាមរបៀបនេះកសិករបង់លុយថ្លៃពន្ធទៅឲ្យស្ដេចសម្រាប់សិទ្ធិប្រើប្រាស់ដីអ្នកដែលមិនមានជាកសិករគឺ trade people អ្នកលក់ដូរពាណិជ្ជករដែលយើងហៅថាសហគ្រិនជាឈ្មួញទូទៅពួកគេជាអ្នកកាត់សាច់ជ្រូកដឹកលំប៉ាំងអ្នកធ្វើទៀនបញ្ជីនាមចុងក្រោយរបស់គេជារឿយៗឆ្លុះបញ្ចាំងនៅចំនួនរបស់គេ There is why today many people are trained ហើយអញ្ចឹងហើយបានជាសម័យនេះមនុស្សជាច្រើនទៅគេបណ្ដុះឲ្យធ្វើជាជាងដៃសម្រាប់ជាអ្នកធ្វើដៃប្រចាំភូមិអ្នកដុតនំប៉័ងសម្រាប់ធ្វើជាឈ្មួញដុតនំប៉័ងប្រចាំភូមិហើយកសិករដោយសារតែ business របស់គ្រួសាររបស់ពួកគេគឺកសិកម្មពួកគេគឺជាសហគ្រិនមិនមែនជានិយោជកទេក្មេងៗភាគច្រើនបំផុតដែល Hoover Race in ដែលត្រូវបានចិញ្ចឹមបីបាច់តាមគ្រួសារសហគ្រិននោះធ្វើទៅតាមដានជើងរបស់ឪពុកម្ដាយរបស់គេហើយក៏ផ្លាយទៅជាសហគ្រិនដែរជាថ្មីម្ដងទៀតវាគ្រាន់តែជាបញ្ហានៃការបណ្ដុះបណ្ដាលប៉ុណ្ណោះគឺនៅក្នុងយុគសម័យឧស្សាហកម្មហើយដែលតម្រូវឲ្យសហគ្រិនដែលតម្រូវដែលសេចក្តីត្រូវការនិយោជិតកើនឡើងជាចម្លើយឆ្លើយតបរដ្ឋាភិបាលបានទទួលយកភារកិច្ចអប់រំមហាជននិងអនុម័តយកប្រព័ន្ធប្រទេសព្រុសទៅតាមប្រព័ន្ធ Upon which ដែលតាមប្រព័ន្ធនោះប្រព័ន្ធសាលានៅប្រចាំប្រទេសជាច្រើននៅក្នុងពិភពលោកត្រូវបានកូពីយកជា model នៅពេលដែលអស់លោកអ្នកស្រាវជ្រាវពីទស្សនវិជ្ជានៅក្រោយប្រព័ន្ធអប់រំព្រុសអស់លោកអ្នកនឹងរកឃើញពីគោលបំណងដែលត្រូវគូសបញ្ជាក់នោះគឺត្រូវផលិតទាហាននិងផលិតនិយោជិតសុស្ដីរមសារៈមនុស្ស people who follow order and do as they were told គឺបដោះពួកមនុស្សដែលធ្វើតាមបទបញ្ជានិងធ្វើតាមអ្វីដែលពួកគេប្រាប់ឲ្យធ្វើព
្រព័ន្ធអប់រំរបស់ប្រទេសព្រុសគឺជាប្រព័ន្ធដ៏អស្ចារ្យសម្រាប់ផលិតសម្រាប់និយោជកផលិតមហាជនឲ្យទៅជានិយោជកវាជាបញ្ហានៃការបណ្ដុះបណ្ដាលខ្ញុំមកឈុតទៀតខ្លីចំណងជើងធំឲ្យចាំសម្រាប់ The most famous entrepreneur សហគ្រិនល្បីល្បីបំផុត You may also have noticed that many of our most famous entrepreneur did not finish school អស់លោកអ្នកក៏អាចកត់សម្គាល់ឃើញថាសហគ្រិនល្បីល្បីភាគច្រើនបំផុតអត់បានបញ្ចប់ការសិក្សានៅតាមសាលាទេអឺសហគ្រិនខ្លះក្នុងចំណោមសហគ្រិនទាំងនោះមានតូម៉ាស់អេឌីសិនអឺស្ថាបនិកនៃក្រុមហ៊ុន General Electric Henry Ford ស្ថាបនិកនៃក្រុមហ៊ុន Ford Motor Company Bill Gates ស្ថាបនិកក្រុមហ៊ុន Microsoft អឺ Richard Branson ស្ថាបនិកនៃក្រុមហ៊ុន Virgin ប្រហែលថាព្រហ្មចារីយ៍Michael Dell Michael Dell ស្ថាបនិកនៃក្រុមហ៊ុន Computer Dell Steve Jobs ស្ថាបនិកនៃក្រុមហ៊ុន Apple Pizza ហើយនឹង Tetuna ស្ថាបនិកនៃទូរទស្សន៍ CNN obviously there are other entrepreneurs who did well in school but you are famous as they ជាស្ដែងមានសាក្រិនដតីដតីទៀតដែលបានរៀនតាមសាលាល្អល្អមានប៉ុន្តែមានតិចតួចណាស់ដែលល្បីល្បាញដូចមនុស្សប្រមាណអ្នកនេះអញ្ចឹងខ្ញុំសម្រាយឲ្យស្រួលស្ដាប់ខ្ញុំឆ្លៀតពេលនេះខ្ញុំប្រកាសរឿងមួយសិនគឺរឿងវិធីបង្រៀនរបស់ខ្ញុំពីព្រោះខ្ញុំនៅពេលវីដេអូទៅខ្ញុំអត់អាចប្រកាសបានគ្រប់សភៅអញ្ចឹងហើយឆ្លៀតពេល live នេះខ្ញុំសូមប្រកាសវិធីបង្រៀនរបស់ខ្ញុំគឺទី1ប្រែម៉ាស្ដាសុនហើយបាទទី1ប្រែជាខ្មែរទី2សម្រាយទី3ពន្យល់អញ្ចឹង3បែបហើយអាប្រែរក្សានៃដើមពីព្រោះយើងអត់ត្រូវការស្ដាប់គួយធីវីនិយាយទេត្រូវការស្ដាប់រ៉ូបឺតនិយាយត្រូវការស្ដាប់ដូណាល់ត្រាំនិយាយអញ្ចឹងប្រែមានន័យថាសម្ដីដើមស៊ីនរបស់រ៉ូបឺតរបស់ដូណាល់ត្រាំអានឹងប្រែទី1ទី2ខ្ញុំគិតថាតារ៉ាំហេរ៉ូបឺតនិយាយពិបាកនឹងយល់រ៉ូបឺតគាត់បើបន្តិចបើតារ៉ាំហិតតែពិបាកនឹងយល់ទៀតអញ្ចឹងខ្ញុំត្រូវសម្រាយមកបែបខ្មែរដើម្បីឲ្យគ្នាយើងស្រួលស្ដាប់ហើយនៅក្នុងការសម្រាយនឹងមានពយល់បន្តិចបន្តួចមកបានយើងអាចស្ដាប់បានបើអត់មានលេខការពយល់ទេក៏ពិបាកសម្រាយទៅបាក់ស្ដាប់ចឹងខ្ញុំសម្រាយនឹងពយលតិចតិចដូចពយលតាំងទី1ចឹងប៉ុន្តែអត់ឲ្យហ៊ានចេញពីនៃដើមទេដោយសារចង់រក្សានៃដើមឲ្យនៅ
ឲ្យនៅជាប់នឹងខួរចង់ឲ្យពាក្យពេចន៍របស់តារ៉ាំពាក្យពេចន៍របស់រ៉ូបឺតសន្ធិដ្ឋនៅក្នុងខួររបស់យើងហើយរះចេញជាពលឺឡើងអញ្ចឹងខ្ញុំអត់ហ៊ានបញ្យលច្រើនច្រើននេះអានឹងពេលសម្រាយតង់ទី1សម្រាយនឹងក៏បញ្យលលេខបញ្យលតិចតិចទៅដែរបើអត់លេខបញ្យលតិចតិចអាចពិបាកស្ដាប់ដែរបានតង់ទី3ខ្ញុំបញ្យលលំអិតទៅម្ដងលំអិតនឹងពេលនឹងខ្ញុំបញ្ចេញបញ្ចូលអពីនេះពីនោះហើយតែវាអត់ចេញពីរ៉ូបឺតត្រាំទេគ្រាន់តែខ្ញុំលើកឧទាហរណ៍ខ្លួនឯងពីនេះពីនោះដើម្បីជួយធ្វើឲ្យយើងងាយយល់តែប៉ុណ្្នឹងទេចឹងស្ទីលបង្រៀនខ្ញុំចឹងហើយវាអាចអាសម្រាយលំអិតតង់ទី3នោះវាល្អិតជាងប៉ុន្តែវាអាចជន់ស្ដាប់ទៅជន់ណាទីអពយលនឹងជន់ណាសម្រាយចឹងខ្ញុំគ្រាន់ហៅវិធីធ្វើម៉េចឲ្យយើងងាយយល់ទេចង់ចឹងមកតង់ឲ្យច្បាស់ក្នុងខួរមុំក្នុងខួរអានឹងទៅហើយបើសិនជាច្បាស់ហើយងាកអានឆាប់យល់ងាកអានយល់ខ្លួនឯងហ្មងមិនបាច់ចាំបាច់រៀនតាមរៀនមួយខ្ញុំគប់សភៅឯងរៀនតាមមកសភៅឲ្យច្បាស់ពេញខួរទៅអានឹងអាចធ្វើការខ្លួនឯងបានឯងមិនបាច់តាមអានមួយខ្ញុំគប់សភៅឯងតែបើយល់ฟลูអត់ច្បាស់អត់ច្បាស់អានឹងទៅមុខទៅក៏អត់ច្បាស់ដែរអត់មមទេអញ្ចឹងខ្ញុំរកវិធីធ្វើឲ្យយើងមមក្នុងខួរអញ្ចឹងគ្រាន់តែប្រាប់ style ខ្ញុំពង្រៀនអញ្ចឹងលើខ្ញុំសម្រាយសិនសម្រាយការចាប់ផ្ដើមជីវិតថ្មីការស្ដាប់ចាប់ផ្ដើមជីវិតថ្មីនេះខ្ញុំបកប្រែមិញមាន4ចំណងជើងមេរៀនធំរបស់ Robert ចំណងជើងទី1 The Start of a New Life ការចាប់ផ្ដើមជីវិតថ្មីចំណងជើងទី2ថាតើសហគ្រិនអរគុណណយស៊ីណានបាទចំណងជើងទី2ថាតើសហគ្រិនហ្នឹងកើតមកពីកំណើតជាសហគ្រិនហ្មងឬមិនពួកថៅកែអ្នកវិនិយោគអ្នកមានសេដ្ឋីហ្នឹងពួកគេជាសហគ្រិនហ្នឹងតើពួកគេកើតមកជាសហគ្រិនពីធម្មជាតិឬមិនអានឹងចំណងជើងធំទី2ហើយចំណងជើងធំទី3employee អ្នកធ្វើការឲ្យគេ employee ហ្នឹងយើងហៅថានិយោជកអ្នកធ្វើការឲ្យគេហ្នឹងគឺទាំងធ្វើការរាជការទាំងធ្វើការក្រុមហ៊ុនឯកជនហ្នឹងគឺជាបាតុភូតថ្មីវាដោះបាតុភូតហើយនេះក៏មានកើតអ្នកធ្វើការពីពេញប្រទេសទាំងធ្វើការរដ្ឋទាំងធ្វើការឯកជនយើងឆ្កឹះគោះរមូលហេតុនឹងចេញមកជាបាតុភូតមួយហើយបន្តិចទៀតខ្ញុំឆ្កឹះគោះវាចេញឲ្យហើយទី3ចំណងជើងទី3 The most famous entrepreneur សហគ្រិនដែលល្បីបំផុតចំណងជើងទី3ហ្នឹងទី4ហ្នឹងលើកប្រមាណអ្នកដូចជា Bill Gates, Ted Turner, Henry Ford, Thomas Edison អីចឹងហ្នឹងពួកអនឹងគឺជាសហគ្រិនដែលល្បីជាងគេបំផុតបាទសុខសម្បត្តិជំនាញសូត្រអញ្ចឹងចំណងជើងមាន4ចំណងជើងធំធំលើខ្ញុំនិយាយពីចំណងជើងទី1គឺThe start of a new life
ការចាប់ផ្ដើមនៃជីវិតថ្មីសំដៅជីវិតរ៉ូបឺតពេលដែលរ៉ូបឺតអឺជួបធ្វើការហើយងាកមកធ្វើជាសហគ្រិនបង្កើតក្រុមហ៊ុនមួយគឺក្រុមហ៊ុនខ្សែក្រវ៉ាត់នេះអឺមានខ្សែក្រវ៉ាត់ទេអឺអាប្រមោកូនប្រមោកដាក់ខ្សែក្រវ៉ាត់ណាគឺក្រុមហ៊ុនទី1របស់រ៉ូបឺតអឺគឺយើងកាលសម័យលើយើងលេងសឹកឃើញហីប៉ុន្តែកាលសម័យមុននោះយើងឃើញមានកូនកបោកអឺអឺម៉ាស្ដាសុនបាទអឺបាទអរគុណច្រើនមកស្ដាសនបាទអឺលើយើងសម័យលើយើងអត់ឃើញកូនកបោកដាក់ខ្សែក្រវ៉ាត់ជាប់ខ្សែក្រវ៉ាត់ទេកាលសម័យមុនគឺយើងឃើញច្រើនគេដាក់ជាប់ខ្សែក្រវ៉ាត់កបោកធំធំមុំមុំដាក់ខោដាក់លុយដាក់របស់មានតម្លៃហ្នឹងគឺអាហ្នឹងឯងរ៉ូបឺតចេញមុនគេហើយរៀលពេញពិភពលោកហ្នឹងគឺអាហ្នឹងរបស់រ៉ូបឺតហើយរ៉ូបឺតនេះគាត់ឃើញអឺអាហ្នឹងហើយប៉ុន្តែលើស្លាប់ទៅវិញហើយដោយសារចៅប្លន់ពីរ៉ូបឺតអឺមានម៉ាឡេមានតៃវ៉ាន់ចិនតៃវ៉ាន់ហើយនឹងអឺដូចកូរ៉េខាងត្បូងឥណ្ឌូនេស៊ីដែលប្លន់យកផលិតផលកម្មសិទ្ធិបញ្ញារបស់រ៉ូបឺតអានឹងវាឆ្ងាយអញ្ចឹងគាត់ចង់និយាយខ្លីថាអឺឆ្នាំ1978ហ្នឹងគឺជាឆ្នាំដែលគាត់ឈប់ធ្វើការជាផ្លូវការហើយឈប់ធ្វើអីឈប់មកបើកក្រុមហ៊ុនអឺបើកក្រុមហ៊ុនអីគឺក្រុមហ៊ុនអាកវ៉ាត់អាកបោកដាក់ខ្សែកជាប់កវ៉ាត់ហ្នឹងពេលយើងហត់ហាត់កីឡាពេលយើងអឺជិះទូកជិះអីអឺជិះក្តោងជិះអីដើរលេងអីហ្នឹងមានអាកូនកបោកហ្នឹងគឺគាត់មកបើកអាកូនកបោកហ្នឹងក្រុមហ៊ុនហ្នឹងហើយពេលមុនបើកហ្នឹងគឺគាត់ធ្វើការឲ្យក្រុមហ៊ុនសូរ៉ុកអាសូរ៉ុកហ្នឹងដែលយើងខ្ញុំដឹងមិនសូវជាច្បាស់លាស់ទេប៉ុនសូរ៉ុកហ្នឹងសុស្រីម៉ាស្តាសូរ៉ុកហ្នឹងគឺជាក្រុមហ៊ុនអាម៉ាស៊ីនព្រីនធ័រខ្ញុំមិនសូវជាដឹងច្បាស់លាស់ទេតែខ្ញុំដឹងតិចគឺមកក្រុមហ៊ុនធ្វើម៉ាស៊ីនព្រីនធ័រសូរ៉ុកហើយម៉ាស៊ីនហ្វូតូកូពីហ្នឹងហើយសាជីវកម្មនឹងជាសាជីវកម្មធំពេញពិភពលោកសរុបល្បីហើយរ៉ូបឺតហ្នឹងគាត់ធ្វើការឲ្យក្រុមហ៊ុនហ្នឹងបាទអឺសាអ៊ីស្មេបាទសួស្តីអញ្ចឹងគាត់ធ្វើការឲ្យក្រុមហ៊ុនហ្នឹងហើយគាត់ឈប់នៅខែ6ឆ្នាំ1978ហើយពេលគាត់ឈប់ហ្នឹងគឺគាត់អឺសួស្តីកែសវណ្ណរាអឺអរគុណអឺអរដល់គាត់ហើយនេះគាត់ទៅធ្វើការឲ្យក្រុមហ៊ុនហ្នឹងគាត់មានមូលហេតុមួយដោយសារតែក្រុមហ៊ុនហ្នឹងគឺប៉ាកែខាងលក់គឺលក់ដាច់មែនទែនហើយគេមានវិជាក្បួនលក់របស់គេដែលធ្វើឲ្យម៉ាស៊ីនព្រីនធ័រហើយហ្វូតូកូពីម៉ាកសរុបហ្នឹងលក់ដាច់ទូទាំងពិភពលោកហើយពុកមានឲ្យយោបល់ព្រោះក្រុមហ៊ុនណាដែលប៉ាកែលក់ឲ្យរ៉ូបឺតធ្វើការ
ហើយរូបឺតបានជាជឿរឿយកក្រុមហ៊ុនហ្នឹងអញ្ចឹងគាត់នៅខែជូនខែមិថុនាឆ្នាំ1978ហ្នឹងគឺអមុនគាត់ឈប់ហ្នឹងគឺគាត់ធ្វើការឲ្យក្រុមហ៊ុនហ្នឹងហើយឥឡូវគាត់ឈប់ពីក្រុមហ៊ុនហ្នឹងមកបើកក្រុមហ៊ុនខ្លួនឯងក្រោយពីគាត់លោកធ្វើការក្រុមហ៊ុនហ្នឹងគឺធ្វើអន់មែនទែនរូបឺតចូលទៅដំបងអន់មែនទែនហើយគេអត់ចង់យកគាត់ទៀតដោយសារគាត់ទៅហ៊ានទៅធ្វើសង្គ្រាមនៅវៀតណាមនោះអហើយតាមខ្ញុំចាំព្រែលព្រែលគាត់ស្លៀកពាក់ខោអាវទៅហ៊ានទៀតពេលទៅសម្ភារអាហ្នឹងខ្ញុំអានច្រើនក្បាលហើយយូរខ្ញុំអត់ដឹងថានៅសភៅណាឯងប៉ុន្តែតាមខ្ញុំចាំព្រែលព្រែលពេលចូលសម្ភារគាត់ពាក់អាវទៅហ៊ានទៀតហើយគេបដិសេធគាត់ប៉ុន្តែការនិយាយរបស់គាត់អស្ចារ្យមែនទែនដែលធ្វើឲ្យគេរំភើបទទួលយកគាត់គឺដូចអត់ដូចពួកនិស្សិតដែលស្លៀកពាក់ខោអាវជានិស្សិតតំណាងថាពួកគេជាអ្នកចេះដឹងតាមសាលាប៉ុន្តែរូបឺតមកគឺជាទាហានហ្មងហើយអញ្ចឹងគេអត់ទទួលយកគាត់ហ្មងប៉ុន្តែការនិយាយដ៏អស្ចារ្យរបស់គាត់ធ្វើឲ្យរំភើបហើយគេទទួលយកគាត់តាមនឹងចាំប៉ុន្តែរឿងហ្នឹងខ្ញុំអានយូរពេកទៅហើយហើយខ្ញុំដូចខ្ញុំប្រាប់ថារូបឺតខ្ញុំអាន10ឆ្នាំត្រាំខ្ញុំអាន5ឆ្នាំអញ្ចឹងយូរហើយខ្ញុំអត់សូវចាំឲ្យអស់ទេហើយអត់ចាំថានៅសភុណាព្រោះសភុច្រើនពេកអញ្ចឹងតែគាត់ឈប់ធ្វើការគឺឈប់ធ្វើការឲ្យសរុបហ្នឹងអញ្ចឹងអឺហើយរឿងមួយទៀតពេលដែលឈប់ហ្នឹងគឺគាត់នៅទីក្រុងពូអេតូរីកូពូអេតូរីកូនឹងខ្ញុំមិនចាំថានប្រទេសណាមួយទេប៉ុន្តែខ្ញុំចាំដោយព្រាលៗគឺនៅប្រទេសអាមេរិកខាងត្បូងអាមេរិកឡាទីនតែចាំដោយព្រាលៗទេហើយពេលហ្នឹងគាត់មកចូលរួមក្នុងពិធីមួយធំក្រុមហ៊ុនសាជីវកម្មសរុងនឹងគេរៀបពិធីមួយធំគឺអ្នកដែលលក់ដាច់កពូល Top Seller Peopleក៏ពូលអ្នកលុបដាច់ខ្លាំងជាងគេឲ្យក្រុមហ៊ុនអញ្ចឹងគេធ្វើពិធីកិត្តិយសមួយអឺកិត្តិយសជូនអ្នកហ្នឹងអឺជូនអ្នកហ្នឹងអឺដូចថាពិធីលើកទឹកចិត្តណាដែលផ្ដល់កិត្តិយសអ្នកណាធ្វើការគ្រប់ឲ្យក្រុមហ៊ុនបានល្អជាងគេលុបដាច់បានជាងគេគេធ្វើពិធីហ្នឹងហើយមនុស្សជិះយន្តហោះជុំវិញពិភពលោកមកចូលរួមនៅក្នុងទីក្រុងរីកូហ្នឹងអឺមកចូលរួមការផ្ដល់រង្វាន់កិត្តិយសដល់អ្នកលក់ដាច់ឲ្យក្រុមហ៊ុនសរុបហ្នឹងហើយពិធីហ្នឹងធ្វើ3ថ្ងៃហើយដែលរូបឺតគឺជាកំពូលអ្នកលក់តាំងពីខ្ញុំនិយាយថាចូលទៅគេអត់យកដល់ប៉ុនដល់សារស្លៀកពាក់ទៅហ៊ានពីសង្គ្រាមវៀតណាមហ្នឹងដល់គេអត់យកហើយដល់លក់អត់ដាច់មែនដល់ទៅលក់រូបឺតលក់ឲ្យគេមានដាច់ណាស់អន់មែនទែនទៀបមែនទែនរូបឺតនៅបាតកោមសឹងគេដេញចោលប៉ុន្តែមនុស្សអាក្បាលវាយល់អស់ហើយប៉ុន្តែខ្លួនវានឹកខ្សោយឲ្យចំណិចលក់ដោយសារអៀនច្រើនខ្មាស់ច្រើនអត់សូវនិយាយស្ដីហើយណាជំនាញវាអត់អញ្ចឹងលិះរបស់រូបឺតបាតកោមគេលក់អន់ជាងគេប៉ុន្តែរូបឺតកោមទៅជាកំពូលអ្នកលក់នៅលើបញ្ជីលីសវិញសួស្តី Jasmine សក់បាទនៅលើកំពូលអ្នកលក់វិញអឺសាអ៊ីស្មែបាទចាំខាងខ្ញុំ
6ដុល្លារហ្នឹងរៀនមួយសភៅក្នុងមួយសប្តាហ៍ប៉ណ្ណេះយើងបង់ជាខែឥឡូវបាទឥឡូវខ្ញុំបន្តទៀតរ៉ូបឺតទៅកាន់ទីក្រុងហ្នឹងរ៉ូបឺតជា top seller ដែរ top sell people ដែរគឺលក់កំពូលអ្នកលក់ដែរតាំងពីបាទក្រោមអនយ៉ាងគេគេសឹងតែដេញចេញរហូតទៅដល់កំពូលអ្នកលក់ដែរហើយទៅចូលរួមក្នុងពិធីហ្នឹងដែរនៅក្នុងទីក្រុងរីកូហ្នឹងសម្រាយគឺចាំនិយាយចឹងប៉ុន្តែពេលដែលទៅចូលរួមហ្នឹងរ៉ូបឺតមានពិធីហ្នឹង3ថ្ងៃចប់3ថ្ងៃមានរ៉ូបឺតទៅធ្វើការឲ្យក្រុមហ៊ុនហ្នឹងទៀតទេរ៉ូបឺតគឺសុំឈប់ធ្វើការពីក្រុមហ៊ុនហ្នឹងប៉ុន្តែថ្ងៃដែលគាត់ឈប់ហ្នឹងគាត់គិតបារម្ភច្រើនពីអត់ចំណូលអត់ប្រាក់ចំណូលហើយគាត់ត្រូវជិះយន្តហោះត្រឡប់មកវិញអាយន្តហោះហ្នឹងមកធ្លាក់ទៅទៀតប៊ីសទៅធ្លាក់អពេលហ្នឹងគេប្រកាសយន្តហោះតម្រង់មកទីក្រុងម៉ៃអាមីហើយពេលគេប្រកាសអ្នកពីឡុតហ្នឹងប្រកាសឲ្យរមអ្នកជិះយន្តហោះទាំងអស់ពាក់ពូពោយន្តហោះមានបញ្ហាប្រកាសគ្រាអសន្នហើយអញ្ចឹងហើយប៉ិនជាក់ស្ដែងអត់បានធ្លាក់ទេហើយយន្តហោះបន្តមកAngelos ខ្ញុំមកដល់ Chicago មក Chicago អញ្ចឹងអត់ធ្លាក់ទេសាច់រឿងរបស់វាព្រឹត្តិសាច់រឿងធំរបស់វាសង្ខេបមកថា Robert ទី1គឺទៅចូលរួមក្នុងពិធីនោះនឹងគេពិធីរបស់ក្រុមហ៊ុនសាជីវកម្មសរុបនៅក្នុងទីក្រុងពូអេតូរីកូប្រហែលប្រទេសអាមេរិកខាងត្បូងអាមេរិកឡាទីនហើយព្រឹត្តិការណ៍នោះគឺឆ្នាំ1987ហើយរ៉ូបឺតឈប់ធ្វើការឲ្យក្រុមហ៊ុននោះហើយងាកមកបើកក្រុមហ៊ុនខ្លួនឯងសាច់រឿងសង្ខេបធំមួយទៀតគឺពេលជីយន្តហោះមកត្រឡប់មកអាមេរិកវិញនោះយន្តហោះប៊ីសនឹងធ្លាក់ប៉ុន្តែវាអត់បានធ្លាក់ទេត្រឡប់មកដល់ Los Angeles វិញហើយរឿងកង្វល់ធំគឺជាប្រធនអាក្រក់ដែលរ៉ូបឺតថាគិតថាជាប្រធនអាក្រក់ហៀបនឹងចាប់ដើមបើកក្រុមហ៊ុនអាយន្តហោះដែលខ្លួនជីនឹងប៊ីសនឹងធ្លាក់ងាប់ទៅទៀតធ្វើឲ្យដោយយើងផ្ដាច់ឈប់ធ្វើការអត់លុយអញ្ចឹងអត់អញ្ចឹងយើងកើតទុករឿងបើកក្រុមហ៊ុនអត់ចេញមួយទៅហើយអាដាច់បាយងាប់វាមួយទៅទៀតហើយរួចកំពុងជីយន្តហោះកំពុងចាប់ផ្ដើមមកបន្ទោលអាក្រក់រៀបប៊ីសនឹងធ្លាក់យន្តហោះមួយទៀតអាហ្នឹងសាច់រឿងអាចាប់ដើមជីវិតថ្មីហ្នឹងឥឡូវចូលឈុតមួយទៀតអានេះដូចអត់មានអីត្រូវបញ្យលច្រើនប៉ុន្តែចំណុចសំខាន់គាត់តែចង់ប្រាប់ថាមិញខ្ញុំសរាយប៉ុន្តែឥឡូវខ្ញុំបញ្យលនៃកន្លែងនេះមិនមានអីចង់បញ្យលធំទេគាត់តែចំណុចសំខាន់គឺមាន2រឿងគឺមនុស្សទូទៅអត់ឈប់ទេធ្វើការគេរហូតដល់ថ្ងៃស្លាប់ការឈប់ពីធ្វើការគឺជាព្រឹត្តិការណ៍ធំមួយគួរឲ្យព្រឺខ្លាចនៅក្នុងជីវិតគឺវាអត់បានជួបវាអត់ចំណូលបើក្រុមហ៊ុនប៉ះអត់ចេញវាងាប់អញ្ចឹងគឺជាព្រឹត្តិការណ៍អាក្រក់របស់ជីវិតការផ្ដាច់ពីការងារហើយរ៉ូបឺតផ្ដាច់នឹងគឺជាព្រឹត្តិការណ៍អាក្រក់ហើយមនុស្សតិចណាស់ដែលអាចផ្ដាច់បាន
មិនអញ្ចឹងដែលធ្វើឲ្យមនុស្សច្រើននៅតាមធ្វើការឲ្យក្រុមហ៊ុនធ្វើការឲ្យរត់ពេញមួយជីវិតដែលខ្ញុំថាតាមបៅដោះរត់ដោះខ្ញុំនិយាយថារត់ដូចមេជួមួយធំអញ្ចឹងហើយដែលមានដោះជាច្រើនរាប់លានប្រអប់ការងារនឹងរាប់លានដោះហើយហើយអ្នកធ្វើការតាមមុំរហូតមួយជីវិតរហូតដល់ថ្ងៃងាប់ហើយផ្ដាច់អត់កើតទេព្រោះផ្ដាច់វាងាប់អញ្ចឹងសឺស្ដីសុធិរៀលសុធិរៀលពីកូរ៉េអឺគាត់ជាក្រុមការងារខ្ញុំនៅកូរ៉េអឺបងប្អូនមិត្តភ័ក្ដិណាដែលនៅកូរ៉េហើយចង់ផ្ញើលុយឬតាក់ទងព័ត៌មានអីតាមរយៈសុធិរៀលហើយនឹងហៃរ៉តនៅកូរ៉េបាទអញ្ចឹងដែលព្រឹត្តិការណ៍នេះពីព្រោះការឈប់ធ្វើការគឺជាព្រឹត្តិការណ៍មួយគួរឲ្យព្រឺខ្លាចវាអត់បានវាងាប់អញ្ចឹងដែលធ្វើឲ្យមនុស្សជាទូទៅតោងស្អិតនៅនឹងការងារនៅធ្វើការឲ្យគេគឺធ្វើការឲ្យរាជការធ្វើការឲ្យក្រុមហ៊ុនឯកជនពាក្យរាជការតាមពិតពាក្យថារដ្ឋតាមពិតគឺជាក្រុមហ៊ុនយកហើយដែលបុគ្គលិករដ្ឋគឺជាបុគ្គលិកក្រុមហ៊ុនយកគឺរដ្ឋនឹងតែម្ដងហើយអញ្ចឹងយើងផ្ដាច់អត់កើតអញ្ចឹងរាប់លានអ្នកពាត់ជុំវិញតំណែងការងាររដ្ឋនិងឯកជនលើរឿងមួយទៀតសំចំណងជើងធំមួយទៀតតើមនុស្សទាំងខ្លះកើតមកជាសហគ្រិនឬចង់និយាយថាមនុស្សទាំងឡាយខ្លះដែលខ្លាយទៅជាសហគ្រិនដូចសហគ្រិនទៅជាតកែអ្នកវិនិយោគម្ចាស់ក្រុមហ៊ុនអីអីហ្នឹងពួកគាត់ហ្នឹងកើតមកតាមធម្មជាតិជាសហគ្រិនហ្មងឬមិនអាហ្នឹងរ៉ូបឺតសួរទៅពុកមៀនហើយពុកមៀនបានឆ្លើយបកមកវិញថាសំណួរហ្នឹងវាអត់ខំសាទេបើសួរអញ្ចឹងវាមានន័យជាងវាមានខំសាជាងសួរថាសាពួកអ្នកធ្វើការឲ្យគេនិយោជិកដែល employee កើតមកជា employee ហ្មងឬក៏ត្រូវគេបណ្ដោះបណ្ដោះឲ្យទៅជា employee សួរទៅចេះវិញពុកមានឲ្យប្រវល់សំណួរមកចេះវិញស្រួលយល់ជាងមានខ្លឹមសារមានន័យងាយយល់ជាងហើយបានពុកមានថាតាមការពិតទៅគឺអ្នកធ្វើការឲ្យគេមនុស្សទាំងអស់អាចបណ្ដោះបានហើយដែលហេតុអញ្ចឹងឯងទើបគេបណ្ដោះមនុស្សឲ្យទៅជា train ទៅជា employee ទៅជានិយោជិកគឺអញ្ចឹងសាលាប្រព័ន្ធអប់រំគឺគេបណ្ដោះនិយោជិកដើម្បីឲ្យធ្វើការមកពីមនុស្សអាចបណ្ដោះបានហើយជាក់ស្ដែងបណ្ដោះបានមានចេញពីរួមពុំអប់រំខួរក្បាលអប់រំជំនាញខាងធ្វើការជំនាញបច្ចេកទេសធ្វើការគឺចេញពីក្រសួងអប់រំមកគឺមនុស្សធ្វើការបានមានជាក់ស្ដែងអញ្ចឹងមនុស្សពុកមានចង់ឆ្លើយថាអាចបណ្ដោះបានអញ្ចឹងមនុស្សអាចហើយមានអាចទៅបណ្ដោះទៅជានិយោជិកឲ្យគេបណ្ដោះឲ្យទៅជានិយោជកទៀតក៏បានដែរអញ្ចឹងពី train ពុកមានចង់និយាយថាព
ីត្រេនត្រេនឲ្យទៅជាអ្នកធ្វើការគេក៏បានត្រេនឲ្យទៅជានាយកជុកជឹកជាថៅកែជាសហគ្រិនក៏បានសរុបទាំងពីរហ្នឹងពុកមានចង់និយាយថាមនុស្សអាចបដិបបានអាឈុតហ្នឹងអញ្ចឹងបែរមកថាមនុស្សអត់កើតមកទៅជានាយកជឹកតាមធម្មជាតិទេអត់ទៅជាសហគ្រិនតាមធម្មជាតិទេវាសិតតែបដិបសិតតែបដិបឲ្យដោះត្រេនអប់រំបដិបខួរចឹងចង់ឈុននេះចង់និយាយថាថៅកែថៅកែទាំងអស់អ្នកវិនិយោគទាំងអស់មានកើតមកតាមធម្មជាតិទៅជាថៅកែទៅជាសហគ្រិនអញ្ចឹងនេះសិតតែបដិបហើយជាស្ដែងយើងបដិបឲ្យទៅនាយកជឹកទៅជាអ្នកធ្វើការគេក៏បានឈុនហ្នឹងចង់និយាយអញ្ចឹងលើខ្ញុំសម្រាយឈុតហ្នឹងឲ្យខ្ញុំពយល់ឈុតនេះខ្ញុំអត់សូវអីពិបាកយល់ទេវាសាមញ្ញអញ្ចឹងខ្ញុំពយល់ខ្លីឯងមនុស្សពេលដែលចេញពីកើតចេញពីផែនដីមកចេញពីស្បូនផែនដីមកអឺបាទសុធារីលបាទអរគុណអឺមនុស្សពេលដែលកើតចេញពីផែនដីមកគេមិនប្រទេសមួយមួយគេបង្កើតក្រសួងអប់រំអឺប្រទេសណាក៏គេបង្កើតក្រសួងអប់រំដែរមនុស្សចេញពីស្បូនផែនដីកម្ពុជាចូលទៅក្នុងប្រទេសកម្ពុជាគេទៅរុញបញ្ចូលក្នុងរងពុំកម្ពុជាគឺរងពុំបោះពុំខូមួយនៅចេញពីស្បូនផែនដីចិនចូលទៅជាប្រទេសចិនជាសមាជិករបស់ប្រទេសហ្នឹងគេរុញចូលទៅក្នុងវិស័យបោះពុំខួអប់រំខួចិនប្រព័ន្ធអប់រំចិនដើម្បីយឹតខួចិនឡើងមកប្រទេសមនុស្សកើតពីស្បូនផែនដីអាមេរិកជប៉ុនរុស្ស៊ីចង់និយាយថាប្រទេសមួយមួយគឺថាពេលមនុស្សកើតមកជាសមាជិករបស់រដ្ឋគេគេរុញមនុស្សមករដ្ឋដែលកើតមកហ្នឹងក៏ចូលទៅក្នុងរងពុំបោះពុំខួសិនអប់រំខួឲ្យពីទី1ទៅដល់12អនុបញ្ញាបត្រ12ទៅគេហៅថាថ្នាក់ថ្នាក់អនុបឋមសិក្សាអនុវិទ្យាល័យវិទ្យាល័យអញ្ចឹងថ្នាក់មូលដ្ឋាននឹងហើយបានគេរុញទៅបញ្ញាបត្រជំនាញហើយបានទៅអនុបណ្ឌិតហើយបានទៅបណ្ឌិតអញ្ចឹងប្រទេសមួយមួយរៀបប្រព័ន្ធអប់រំខ្លួនអញ្ចឹងដើម្បីជប់ខួមនុស្សមរតរបស់ពលរដ្ឋរបស់ខ្លួនដើម្បីឲ្យពលរដ្ឋហ្នឹងទៅកសិសេដ្ឋកិច្ចចំថាញ៉ឹងចិនក៏គេធ្វើអញ្ចឹងជប៉ុនធ្វើអញ្ចឹងរុស្ស៊ីក៏ធ្វើអញ្ចឹងអាមេរិកក៏អញ្ចឹងបារាំងក៏អញ្ចឹងអាល្លឺម៉ង់ក៏អញ្ចឹងកម្ពុជាក៏អញ្ចឹងវៀតណាមក៏អញ្ចឹងថៃក៏អញ្ចឹងប្រជាជាតិមួយមួយបដិខួររបស់ប្រជាជាតិខ្លួនធៀងនាងខ្លួនHello Jane Dina បាទដើម្បីអីឲ្យពលរដ្ឋរបស់ខ្លួននឹងធ្វើពលកម្មលើផែនដីរបស់ខ្លួនកសិសេដ្ឋកិច្ចចេញពីផែនដីខ្លួនផ្គត់ផ្គង់ប្រជាជាតិខ្លួនរៀងខ្លួនអញ្ចឹងគេបដិខួរគេបដិខួរអញ្ចឹងខួររបស់មនុស្សជាស្ដែងបដិបាទអញ្ចឹងចេញពីរងពុំបោះពុំខួររបស់ប្រជាជាតិមួយរៀងខ្លួនប្រទេសមួយរៀងភ្លៀកអញ្ចឹងធ្វើឲ្យហើយចេញហើយគេប្រើប្រាស់មនុស្សក្នុងប្រជាជាតិហ្នឹងកោះសេដ្ឋកិច្ចរបស់ប្រជាជាតិហ្នឹងយកមកចិញ្ចឹមប្រជាជាតិហ្នឹងឲ្យរស់ពីមួយឆ្នាំទៅមួយឆ្នាំហើយកោះទំនិញប្រើប្រាស់យកមកចែកនេះប្រើទំនិញគោពេញស្តុកភ្នំពេញស្តុកកម្ពុជាអញ្ចឹងអញ្ចឹងប្រជាជាតិមួយមួយគេធ្វើអញ្ចឹងអញ្ចឹងអញ្ចឹងបានជាមនុស្សកើតមក
ចូលគេបដោះខួរអញ្ចឹងបដោះឲ្យទៅជានិយោជិតឲ្យទៅជាអ្នកធ្វើការដោយជំនាញបច្ចេកទេសណាចេះខាងធ្វើគ្រឿងអេឡិចត្រូនិកទៅណាបដោះទៅខាងកសិកម្មណាបដោះទៅឧស្សាហកម្មផ្សេងផ្សេងសពបែបយ៉ាងអបែងចែកបដោះដល់ខ្ជាក់ចេញពីក្រសួងអប់រំមកដែលខ្ជាក់ចេញពីរុងពុំផលិតខួរមកគឺចូលតាមជំនាញធ្វើការឬកោះសេដ្ឋកិច្ចអញ្ចឹងអខួររបស់មនុស្សបដោះបានបដោះឲ្យចេះជំនាញមើលខាងអគិសនីមើលពួកគាត់បតែខាងអគិសនីទៅចេះធ្វើអគិសនីខាងសំណង់វិស្វកម្មពួកគាត់ចេះខាងវិស្វកម្មសំណង់ទៅខាងកសិកម្មពួកគាត់ចេះខាងកសិកម្មតាមវិស័យរៀងខ្លួនទៅអានឹងគួរមនុស្សគេបដោះបានអញ្ចឹងប៉ុន្តែជា employee ធ្វើការគេដូចអ្នកអត់ចេះគេអីទៅរៀនបដោះខាងគេអីអ្នកអត់ចេះធ្វើការគ្រឿងឡានទៅបដោះទៅចេះធ្វើគ្រឿងឡានអ្នកអត់ចេះធ្វើកុំព្យូទ័រទៅបដោះចេះកុំព្យូទ័រគឺគួររបស់មនុស្សបដោះបានចំថាអញ្ចឹងហើយគេក្រសួងអប់រំមួយមួយបដោះគួររបស់មនុស្សក្នុងរដ្ឋអញ្ចឹងដើមហើយបដោះនឹងគឺដើម្បីគោលដៅឲ្យមនុស្សចេះគាត់ទំនឹងទាំងអស់នឹងឡើងគឺបានត្រឹមតែមកគាត់ធ្វើការឲ្យគេចេញជាផលិតផលឲ្យគេអានឹងចឹងគួររបស់មនុស្សចង់ថាអញ្ចឹងដែលយើងហៅថាបដោះឲ្យទៅជានិយោជិតនឹងគឺអញ្ចឹង employee លើខ្ញុំបញ្ចប់អានឹងអញ្ចឹងចូលអាបដោះទៅជានិយោជកអាបដោះឲ្យទៅថាកែនោះវាអត់មានទេវាអត់មានតាមសាលាទេតែគេបដោះបានដូចគ្នាបដោះដោយអកបាលទៅជាសាក្រឹតឲ្យមើលឃើញលុយឲ្យមើលឃើញវិជាលុយបកើតលុយគេអត់មានបដោះតាមសាលាពីព្រោះសាលាជារបស់ក្រសួងអប់រំនៃប្រជាជាតិមួយមួយត្រូវការចាក់ពុំគួរមនុស្សនៃប្រជាជាតិហ្នឹងឲ្យកោះសេដ្ឋកិច្ចហើយអញ្ចឹងគេដាក់លុយបឆោតឲ្យមនុស្សធ្វើការដើម្បីកោះសេដ្ឋកិច្ចឲ្យប្រជាជាតិរៀងរៀងខ្លួនអញ្ចឹងដល់មនុស្សមកប្រទេសនឹងកោះទៅបានស្រូវអង្គយកមកចែកនេះហូបចែកនេះរស់គុតគង់ប្រជាជាតិបានទំនឹងចែកនេះប៉ុន្តែតាបដោះវិជាកើតលុយនោះវាអត់មានឲ្យធ្វើជាសហគ្រិននោះវាអត់មានអញ្ចឹងប៉ុន្តែបើបដោះដោះដោះជួបពួកថៅកែអស់នោះពួកសហគ្រិនពេញផែនដីនោះអ្នកមានវិនិយោគគេបដោះតាមណាអានឹងគេបដោះតាមរយៈគ្រួសារគេម៉ែឪគេអ្នកមានគេបដោះតាមរយៈម៉ែឪគេរីឯអ្នកដែលអត់មានវាសនាមានម៉ែឪជាអ្នកជាសហគ្រិនជាវិនិយោគិនអញ្ចឹងពួកនឹងគឺបដោះខ្លួនឯងដោយតូម៉ាស់អេឌីសិនហេនរីហ្វតតេតូណាប៊ីលហ្គេតអីអីហ្នឹងពួកនឹងគឺបដោះខ្លួនឯងតាមរយៈការអានសភៅធំធំរបស់ពួកមនុស្សអស់នោះអញ្ចឹងចង់និយាយអញ្ចឹងសួស្តីលុយសមែនបាទអឺឥឡូវនេះចូលឈុតថ្មីអឺជេនឌីណាសួស្តីអរគុណឥឡូវចូលឈុតថ្មីមួយទៀតគឺនយោជកគឺជាបាតុភូតថ្មីហេតុអីក៏នយោជកគឺជាបាតុភូតថ្មីបាតុភូតអលឹកមុនវាអត់មានផ្លងមាននយោជកទេប៉ុន្តែយុគសម័យលើវាមាននយោជកតើនយោជកវាកើតចេញពីពេលណាមកអ
ហើយហេតុអីក៏កើតចេញជានយោជិកពេញផែនដីមានន័យថាអ្នកធ្វើការឲ្យគេអញ្ចឹងយើងនិយាយអំពីយុគសេដ្ឋកិច្ចរបស់មនុស្សលោកមាន4យុគធំធំ Hunting Age យុគប្រមាញ់ Agrarian Age យុគកសិកម្ម Industrial Age យុគឧស្សាហកម្មនិង Information Age យុគព័ត៌មានវិទ្យាមនុស្សលោកតាមប្រវត្តិសាស្ត្រសេដ្ឋកិច្ចទីនេះខ្ញុំអត់និយាយប្រវត្តិសាស្ត្រនយោបាយទេខ្ញុំនិយាយប្រវត្តិសាស្ត្រសេដ្ឋកិច្ចបើនៅក្នុងប្រវត្តិសាស្ត្រនយោបាយគេចែកជាបរិប្រវត្តិមជ្ឈមសម័យអ្នកវគ្គសម័យសហសម័យអីចឹងប៉ុន្តែដល់បែងចែកតាមយុគសេដ្ឋកិច្ចអានឹងបែងចែកផ្សេងអំបញ្ញមិញនេះខ្ញុំបែងចែកតាមយុគសេដ្ឋកិច្ចទេយុគប្រមាញ់យុគកសិកម្មយុគឧស្សាហកម្មនិងយុគព័ត៌មានវិទ្យាឥឡូវនេះយើងកំពុងក្នុងយុគព័ត៌មានវិទ្យាដើម្បីងាយយល់អានេះខ្ញុំត្រូវតែទាញយុគនឹងទីយកមកនិយាយមនុស្សលោកពេលកើតមនុស្សលោកលើភពផែនដីនេះគឺមនុស្សលោកដូចកងសត្វអញ្ចឹងគឺដូចកងសត្វគឺចេះតែបបាញ់ចេះតែបាញ់ផ្លៃឈើអានឹងយើងហៅថាយុគប្រមាញ់នៅតាមប្រវត្តិសាស្ត្រគេថាបូរេប្រវត្តិសាស្ត្រយើងមានយុគថ្ម8យុគថ្មលីងយុគលោហៈយុគដែកអីចឹងណាក្នុងយុគហ្នឹងមនុស្សដូចពងសត្វត្រិចចោបេះផ្លែឈើបាញ់សត្វអីចឹងសេដ្ឋកិច្ចរបស់មនុស្សគឺប៉ុណ្ណឹងដើម្បីយកមកផ្គត់ផ្គង់ឲ្យខ្លួនរស់ប៉ុន្តែក្រោយមកមនុស្សឆ្លងយុគមួយទៀតយុគកសិកម្មមនុស្សចេះតាំងទីលំនៅហើយធ្វើកសិកម្មដើម្បីទាញផលិតផលពីផែនដីយកមកចិញ្ចឹមគ្នាផ្គត់ផ្គង់គ្នាផ្គត់ផ្គង់គ្រួសារផ្គត់ផ្គង់ឲ្យគ្នាអានឹងយុគកសិកម្មនៅក្នុងយុគហ្នឹងអ្នកដែលមានដីច្រើនជាងគេគឺស្ដាប់ដីទាំងអស់ជាទូទៅស្ដាប់បានអញ្ចឹងយើងនៅក្នុងរាជពង្សាវតារខ្មែរយើងដាក់គេដាក់ផែនដីរបស់ព្រះស្រីសុគន្ធបុត្រផែនដីរបស់ព្រះធម្មរាជាផែនដីរបស់ព្រះពញ្ញាយ៉ាតអីអញ្ចឹងគឺនៅប្រទេសនានាទៀតក៏អញ្ចឹងដែរគឺអ្នកកាន់រដ្ឋគឺជាម្ចាស់ផែនដីម្ចាស់ផែនដីគឺជាដីរបស់ម្ចាស់គេនឹងស្ដេចនឹងគឺជាម្ចាស់ផែនដីដីគឺជារបស់គេរីឯវាដែលធ្វើការនៅលើដីនឹងគឺធ្វើការលើដីរបស់ម្ចាស់ផែនដីហើយអញ្ចឹងត្រូវបង់ថ្លៃឈ្នួលដីហើយថ្លៃឈ្នួលដីនោះគឺជាពន្ធកូនពេជ្រណរិតឡោះសុស្ដីបាទអញ្ចឹងបង់ជាពន្ធអញ្ចឹងយុគហ្នឹងអត់មានអ្នកណាធ្វើការជាចង់និយាយថាអត់ទាន់កសិករជាទូទៅគឺជាសហគ្រិនពីនេះពិបាកខ្ញុំជឿថាប្រហែលជាយើងទំដែលលឺហើយផ្លែទៅមុខខ្ញុំទីនេះខ្ញុំបញ្យលទីបន្ទួចទេទៅមុខទៀតបញ្យលពីព្រោះរឿងវាច្រើននៅហើយដោយសារខ្ញុំត្រូវទៅថតសម្រាប់ប្រហោះសប្តាហ៍ក្រោយអញ្ចឹងខ្ញុំសង្ខេបអញ្ចឹងអត់តមានរូបចាក់ឧស្សាហកម្មអីគឺកសិកម្មបើនៅក្នុងកសិកម្មគឺកសិករនៅទូទាំងប្រទេសហ្នឹងគឺធ្វើដីធ្វើស្រែលើដីរបស់ស្ដេចហើយបង់ពន្ធថ្លៃដីហើយគេហៅថាពន្ធហើយគ្រួសារមួយធ្វើហ
ហើយគ្រួសារមួយមួយនោះគឺជាសហគ្រិនហើយកូនកូនដែលធ្វើតាមនឹងក៏បន្តភាពជាសហគ្រិនរបស់ឪពុកតទៀតខ្ញុំបញ្ជាក់ថាយើងស្ដាប់ជាលើកទី1ប្រហែលជាអត់តន់សូវទទួលយកទេថាអាកសិករគឺជាសហគ្រិនដល់យើងយល់ជ្រៅគឺកសិករគឺជាសហគ្រិនតែចាំសប្តាហ៍ក្រោយចាំខ្ញុំពុះចុះហ្នឹងខ្ញុំក៏សម្រាយសិនហើយអញ្ចឹងអើបើកសិករគឺជាសហគ្រិន1 អញ្ចឹងវាអត់តមានរោងចក្រឧស្សាហកម្មទេអញ្ចឹងវាអត់មានវណ្ណៈនិយោជិតទេ employee អញ្ចឹងនៅក្នុងយុគកសិកម្មហ្នឹងវាបាត់ប្រភពមួយគឺអត់មាន employee និយោជិតប៉ុន្តែស្រាប់តែផ្ទុះនៅយុគមួយសួស្តីវិជ័យបាទផ្ទុះនៅយុគមួយគឺបដិវត្តឧស្សាហកម្មពេលនោះអ្នកអត់មានដីមិនចាំបាច់មានដីមានតែក្បាលមានតែខួរអ្នកមានដីទៅជាអ្នកមានហើយជាអ្នកមានដីគឺជាស្ដេចនិងគ្រួសារស្ដេចដែលហៅថាស្ដេចក្រាញ់និងពួកវណ្ណៈអភិជនក្ដុំពីឯហ្នឹងពួកគាត់ជាអ្នកមានដីពួកគាត់ជាអ្នកមានប៉ុន្តែក្រោយមកវាផ្ទុះយុគឧស្សាហកម្មក្នុងយុគឧស្សាហកម្មហ្នឹងយើងចាំបាច់មានដីមានតែក្បាលមានតែខួរក៏អាចធ្វើអ្នកមានដែរអញ្ចឹងវាកើតនៅពួកអ្នកធ្វើម៉ូតូសុស្ដីអែមពៅបាទធ្វើម៉ូតូផលិតលក់ពេញផែនដីយើងចាំបាច់មានដីហ្នឹងណាផលិតលក់ពេញផែនដីបានម៉ូតូទៅអ្នកមានបាទអ្នកធ្វើឡានផលិតឡានបានមានចាំបាច់មានដីស្អីបើទៅចាក់ផលិតឡានមកលក់ពេញផែនដីទៅអ្នកមានរាប់លានរាប់កោតបាទខ្លះផលិតទូរស័ព្ទចាំបាច់មានដីធ្វើអីយើងបង្កើតផលិតផលមួយទូរស័ព្ទឲ្យលក់ពេញផែនដីទៅក្រាហាំបែលឃើញទេអានឹងគ្រឿងចាក់គ្រឿងម៉ាស៊ីនទូថោកណាត់មនុស្សអត់មានស្លៀកពាក់អីអញ្ចឹងយើងបង្កើតតែកណាត់ទៅគត់គង់ឲ្យមនុស្សមកផែនដីកើបលុយរាប់កោតគ្រឿងម៉ាស៊ីនសពឯយ៉ាងដាស់អីមិនហ្នឹងអញ្ចឹងកដាស់ពេញហ្នឹងអញ្ចឹងវាផ្ទុះយុគមួយដែលកើតរោងចក្រកើតឧស្សាហកម្មកើតមនុស្សទៅផលិតផលសពឯយ៉ាងយកមកគត់គង់ឲ្យគ្នាកើតមានអញ្ចឹងវាកើតក្បាលសហគ្រិនសហគ្រិនមួយបែបទៀតគឺសហគ្រិនខាងឧស្សាហកម្មហើយវាត្រូវការបុគ្គលិកអញ្ចឹងបាតុភូតបុគ្គលិកកើតឡើងតាមហ្នឹងពេលហ្នឹងតាមរោងចក្រតាមឧស្សាហកម្មហ្នឹងគឺវាត្រូវការបុគ្គលិកធ្វើការតាមរោងចក្រអញ្ចឹងក៏វាកើតឡើងនៅបាតុភូតនិយោជិកអញ្ចឹងនិយោជិកគឺជាបាតុភូតថ្មីដែលដោះតាមការអភិវឌ្ឍយុគសេដ្ឋកិច្ចរបស់មនុស្សយុគសេដ្ឋកិច្ចកសិកម្មអត់មាននិយោជិកទេប៉ុន្តែដល់យុគសេដ្ឋកិច្ចឧស្សាហកម្មផ្ទុះកើតនៅនិយោជិកពីព្រោះរោងចក្រមួយមួយមិនត្រូវការបុគ្គលិករោងចក្រធ្វើឡានធ្វើម៉ូតូធ្វើទូទស្សន៍ធ្វើកុំព្យូទ័រធ្វើទូរស័ព្ទធ្វើខោអាវធ្វើស្បែកជើងអញ្ចឹងអាហ្នឹងវាត្រូវការផុសឡើងអញ្ចឹងពួកមនុស្សជានិយោជិកក៏ផ្ទុះឡើងនៅក្នុងយុគហ្នឹងអញ្ចឹងនេះគឺជាថាហេតុអីបានជាមាននិយោជិកកើតឡើងខ្ញុំក៏សម្រាយសិនចាំទៅស្អែកទៅខ្ញុំប្រញាប់ទៅថតចាំខ្ញុំលំអិតអើយហើយមួយទៀតប្រព័ន្ធប្រទេសមួយគឺរៀបក
ច្រឡងចេញពីប្រទេសព្រុសប្រទេសព្រុសហ្នឹងគឺលើកមុនជាអតីតប្រទេសមួយប៉ុន្តែថ្ងៃប្រទេសព្រុសហ្នឹងគឺនៅក្នុងប្រទេសអាល្លឺម៉ង់តាមខ្ញុំដឹងដោយមិនច្បាស់លាស់ទេតែខ្ញុំដឹងគឺជាប្រទេសមួយដ៏ខ្លាំងសម័យដើមនៅប្រទេសអឺរ៉ុបជាប់ប្រទេសអាល្លឺម៉ង់ឥឡូវហ្នឹងរំលាយចូលក្នុងប្រទេសអាល្លឺម៉ង់ហើយប្រទេសហ្នឹងប្រព័ន្ធព្រុសគឺផលិតមនុស្សដើម្បីឲ្យធ្វើទាហានហើយផលិតមនុស្សដើម្បីឲ្យធ្វើរាជការហើយអញ្ចឹងរាជឈ្មោះតារាជការឈ្មោះថាជារដ្ឋប៉ុន្តែពិតគឺជាក្រុមហ៊ុនយក្សមួយដ៏ធំដែលមានថៅកែរដ្ឋស្ដេចឬក៏អធិការបតីឬក៏នាយករដ្ឋមន្ត្រីឬក៏ប្រធានាធិបតីតាមប្រទេសរៀងខ្លួនហៅខុសៗគ្នាគឺជាហៅតែឈ្មោះប៉ុណ្េះម្ចាស់រដ្ឋហើយរដ្ឋនឹងគឺជាក្រុមហ៊ុនយក្សហើយគេបដិសមនុស្សឲ្យធ្វើការងារឲ្យរដ្ឋគឺការងារឲ្យក្រុមហ៊ុនយក្សរបស់គេអញ្ចឹងកាលមកប្រព័ន្ធព្រុសនឹងត្រូវចលងទៅពេញទ្វីបអឺរ៉ុបហើយក៏សាយភាយពេញពិភពលោកប្រព័ន្ធនឹងក៏ហូរមកដល់អាស៊ីអាហ្វ្រិកនិងអាមេរិកខាងត្បូងតកើតដុះដាលនៅវណ្ណៈធ្វើការឲ្យគេនឹងវណ្ណៈនយោជកនឹងរៀលពេញផែនដីឡើងនេះគឺជាបាតុភូតកើតឡើងនៅវណ្ណៈធ្វើការឲ្យគេហើយវគ្គទី4គឺនទីទេគឺយើងឃើញពួកសហគ្រិនមាន2បែប1គឺចេញពីសាលា1ទៀតអត់ចេញពីសាលាទេតែពួកចេញពីសាលាអត់សូវល្បីល្បីទេពួកមនុស្សប្រមាណអ្នកនេះអត់បានចេញពីសាលាទេអត់រៀនចប់ទេគឺមានតូម៉ាឌីអេឌីសិនហ្នឹងផលិតពូផលិតពូហើយជេនយលបង្កើតក្រុមហ៊ុនអគិសនីត្បូងគេហើយហេនរីហ្វតអ្នកធ្វើឡានហ្វតកុំព្យូទ័រហ្វតអីត្រាក់ទ័រហ្វតអីហ្នឹងគឺអត់រៀនចប់ដែរអាហ្នឹងពួកសហគ្រិនល្បីហើយប៊ីលហ្គេតក៏រៀនអត់ចប់ដែរហើយរីឆាតប្រុងសែននេះខ្ញុំដឹងមិនច្បាស់ទេប៉ុន្តែខ្ញុំចាំព្រឿព្រឿគាត់ធ្វើក្រុមហ៊ុនទឹកអប់ប៉ូឡូទឹកអប់ប៉ូឡូហើយក្រុមហ៊ុនគាត់ដាក់ឈ្មោះក្រុមហ៊ុនព្រំមចារីវើតជីនគាត់ហ្នឹងអត់ចាំមិនមានដីហើយគាត់ហ្នឹងក៏រៀនអត់ចប់ហើយនឹង Steve Jobs ក្រុមហ៊ុនកុំព្យូទ័រ Apple Michael Dell ក្រុមហ៊ុនកុំព្យូទ័រ Dell រៀនអត់ចប់ដែរហើយនៅមានសហគ្រិនអានឹងសហគ្រិនដែលអត់បានរៀនតាមសាលាប៉ុន្តែមានសហគ្រិនដែលរៀនតាមសាលាប៉ុន្តែអញ្ចឹងมันមានសាលាបណ្ដុះសហគ្រិនតែពិតអត់ទេគាត់រៀនចប់មកវិទ្យាល័យចប់អីអញ្ចឹងទៅតែជំនាញផ្សេងហើយឈប់ពីជំនាញខ្លួនមកធ្វើបកកើតជាសហគ្រិនឡើងអញ្ចឹងប៉ុន្តែមិនសូវល្បីម៉ានអ្នកនេះល្បីពេញពិភពលោកសរុបមកឈុតនេះចង់និយាយអំពីសហគ្រិនដែលល្បីបំផុតគឺច្រើនតែអ្នកអត់បានរៀនចំនិយាយអត់បានចូលសាលាអញ្ចឹងហើយនេះក៏សាលាមានបណ្ដុះសហគ្រិនផងណាអញ្ចឹងពួកគេបណ្ដុះតាមវិធីផ្សេងច្បាស់ផ្សេងអញ្ចឹងខ្ញុំបញ្ចប់ប៉ុណ្្នឹងសិនហើយចាំសប្ដាហ៍ក្រោយខ្ញុំតទៅ